ទីកិរិយានាមាសតាថ្វាយបង្គំដៃខ្ញុំព្រះករុណាចូលមានដល់ព្រះអមានព្រះភីអង្គនោះព្រះអង្គជាព្រះអរហន្តប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញាយធម៌ទាំងពួងដោយប្រប្រិយចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាក៏ដោយព្រះអង្គឡើយអញ្ញសមានាចេតសកប្បីភាសាវេទនិសញ្ញាចេតនាឯកកតាជីវិតិនត្រីមនសិការវិតកវិចារអតិមោកវិរិយបៃតេឆន្ទៈអកុសលចេតសក14មោហៈហេកអនោតប្បៈវុតិចៈលោភៈទិដ្ឋិមេនិតោសៈភិសាមច្ឆយៈកុគចៈថៃនិមុធៈវិចេកឆាសោភណចេតសក25សទ្ធាសន្តេហេរិអោតបាអលោភៈតោសៈតៈប្រមច្ឆតតេកាយបាសតិចិត្តបាសតិកាយលោតាចិត្តលោតាកាយមុទុតាចិត្តមុទុតាកាយតមញ្ញតាចិត្តកម្មញ្ញតាកាយបាគុញ្ញតាចិត្តបាគុញ្ញតាកាយចុកតាចិត្តចុកតាសម្មាវិជ្ជាសម្មាកម្មន្តសម្មាអាជីវៈករុណាមុទិតាបញ្ញាអូខេចឹងថ្ងៃនេះយើងសិក្សាមេរៀនអតិធមបន្តហើយពីម្សិលមិញខ្មែរអត់ដឹងថាក្នុងកម្មវិធីយើងឯងខ្មែរតិចច្រឡំដៃចុចចេញឬក៏យ៉ាងម៉េចអត់ដឹងនិយាយតែម្នាក់ឯងអញ្ចឹងនេះថ្នាក់ក្នុងថ្នាក់រៀននឹងសាសាចេញបាត់អស់អត់ដឹងដល់សួរទៅស្ងាត់អត់ឮសម្លេងឯសាស្ត្រមកបាត់អញ្ចឹងឯតពូថ្មដោយសារថ្មចុចប្រហែលជាថ្មចុចចេញដោយសារចុចច្រឡំដៃបិទឬក៏យ៉ាងម៉េចទៅនិយាយម្នាក់ឯងហ្នឹងទៅចេះមិនទៅស្ងាត់ល្អហ្មងចេះពយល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 ចិត្តដល់មកចេញបានសួរឲ្យអានឲ្យអានទៅអត់ឮម្លេងទៅមើលក្នុងកម្មវិធីនេះអូបាត់ពីកាយចឹងសិស្សគ្រូរត់ចោលសិស្សមុននៃចុចចេញប៉ុន្តែនៅបង្រៀននិយាយម្នាក់ឯងអីដែលសារវីដេអូនេះស្មើនៅរីខອດអាកម្មវិធីផ្សេងហ្នឹងយើងនិយាយមិនក៏នៅតែមាននៅក្នុងហ្នឹងហើយដល់ពេលកម្មវិធីក្នុងថ្នាក់នេះចុចចេញមកអត់ដឹងចឹងជាស្ដាយផងបងអចេតនាមកនិយាយចឹងគេមានមិនចឹងអត់ម៉ាគាត់ដើររੂវ៉ែនតារੂអត់ឃើញមើលតែពាក់នៅជាហ្នឹងរੂវ៉ែនតា
អត់អីទេពូយអត់មានចេតនាអូបើយើងគិតចឹងយើងជិះម៉ូតូជិះឡានយើងកិនសមោចមិនមែនតិចទេពូមកជុំមកជុំកង់យើងកិនមិនដឹងជិះកិនគ្នាងងតាមកង់ម៉ូតូកង់ឡានយើងធ្វើណាសម័យដែលយើងដើរក៏ជន់សម្ោចជន់អីមិនតិចទេបងហើយយើងអត់ដឹងយើងអត់មានចេតនាដោយព្រះចក្រពាលោកតើក្រមភ្នែកមើលអត់ឃើញយើងជន់សត្វងាប់អីចឹងលោកអត់មានចេតនាយើងអត់ដាច់នៅសិក្ខាបទឬក៏តើបាត់ទៅទៅអីចឹងយើងចេះវិញព្រោះយើងតាំងចិត្តមកថាកុំតាំងចិត្តរៀនយើងតាំងចិត្តស្ដាប់វិញព្រោះកាលណាយើងតាំងចិត្តរៀនទៅពេលរៀនយូរយូរទៅពេលខ្លះរៀនទៅរៀនមកតតែអត់យល់យើងគិតថារៀនខ្លួនឯងអត់ចេះយើងតាំងចិត្តចូលស្ដាប់ទៅអូជាថាថាពួកយើងតាំងចិត្តថារៀនហ្នឹងគឺដូចដាក់សម្ពាធខ្លួនឯងពេកហ៎ហើយបើតើអីក៏យើងចូលបើមិនតើអីក៏យើងសម្រាប់សំខាន់ថាមាន record ជា video ទុកជាងទៅយើងឲ្យស្ដាប់និយាយទៅការរៀនធម៌ហ្នឹងគឺមិនខុសអីការអំពីទៅយើងស្ដាប់ធម៌តាម Facebook តាម YouTube អីជាងដែរទេដែលស្ដាប់ទៅព្រោះឲ្យដេកមើលអត់អីទេពួកអាគំរៀនអនឡាញហ្នឹងມັນចាំបាយតតែអង្គុយជាមួយដូចគ្នាមើលតាមឥរិយាបថស្រួលអាចធ្វើអីបានល្អអានេះគឺតាមអង្គុយក៏បានដេកក៏បានរៀនស្ដាប់ដាក់ស្ដាប់ក៏បានកើតការជ្រះថ្លាកើតទៅជាកុសលផ្នែកអាហារផ្លូវចិត្តមួយព្រោះមួយថ្ងៃយើងធ្វើការតាំងពីព្រឹកមកដល់រសៀលអញ្ចឹងពេលយប់ស្មើនេះគឺឱកាសល្អមុននឹងយើងគេងសម្រាកនឹងយើងបានទទួលយកពធបានស្ដាប់ធម៌បានរៀនធម៌អញ្ចឹងហើយមួយម៉ោងម៉ោង10រៀនចប់បើយើងសម្រាកកុំសម្រាកបើមិនសម្រាកទេក៏បើ Facebook អីចឹងពីបានប្រយោជន៍មួយហើយគឺយើងបានស្ដាប់ធម៌ពេលយកពេលថ្ងៃធ្វើការជីវិតហ្នឹងគឺវាមានន័យយើងមើលយើងដល់
អងឈាន10បដិបត្តិកធោមកដែលជាបដិបត្តិជាមួយនឹងអងឈានហើយថានិវរតនៈបានគឺកធោដែលជាគ្រឿងរារាំងនៅអំពើល្អក៏បានចឹងគឺវិតកៈអងឈានទីទី1ពួកកើតឡើងគឺដុតថៃអ្នកមិត្តភក្តិដុតហ្នឹងគឺវាស្មើនឹងបំផ្លាញឬក៏លះហ្នឹងឯងមិនមែនដុតដូចយើងដុតបើងដុតពោះដុតយ៉ាអីចឹងផ្លាញដុតអីដុតសម្រាប់មិនទេព្រោះដុតនេះគឺក្នុងនៃលះនៅមិត្តថៃអ្នកមិត្តភក្តិឬក៏គ្រប់សង្កត់នៅថៃអ្នកមិត្តភក្តិហ្នឹងឯងពេលណាពេលអងឈានទី1ហ្នឹងកើតឡើងវិតកៈព្រោះថៃអ្នកមិត្តភក្តិហ្នឹងវាកើតចេញពីការពីគេវើទវាយយើងទៅសេចក្តីមីអត់ស្ងប់ចិត្តតើមានវិតកៈចេះរេះហ្នឹងឯងអូកាលណាដែលយើងចេះរេះច្រើនយើងទៅវាអត់រីមានដែរចិត្តអត់វើទវាយដល់អង្គទី2វិចារៈដតវិចិកិច្ឆាការពិចារោព្រោះណាវិចារណាក្នុងខណ្ឌជាបច្ចុប្បន្នអតីតអនាគតចារណាក្នុងបតិចសម្បុបាទធัวយ៉ាងទៅគឺយើងសង្ស័យវិចិកិច្ឆាហ្នឹងឲ្យអត់ប្រកបវិជាថានេះជាបតិចសម្បុបាទធัวខណ្ឌដែលជាបច្ចុប្បន្នអតីតអនាគតវាមានអត់ឬក៏យ៉ាងម៉េចក្នុងប្រកបតនៈត្រៃហ្នឹងមានប្រកបគាត់អត់គឺនៅវិចិកិច្ឆាសង្ស័យចឹងប៉ុន្តែពេលដែលមាននៅវិចារៈហ្នឹងជាតួអង្គឈានទី2ហ្នឹងកើតឡើងគឺដុតនៅវិចិកិច្ឆាហ្នឹងឃើញណាលះនៅសេចក្តីសង្ស័យហ្នឹងបែរនៃបិតិការឆ្អែតកាយឆ្អែតចិត្តឬត្រួតរោមចឹងទៅវាកើតការជ្រះថ្លាខ្លាំងពេកដូចនាងកុលធីតាហ្នឹងមិនដាច់ឲ្យនៅចាំផ្ទះឯងតែអនុចាំផ្ទះហ្នឹងគឺខ្លួនឯងហ្នឹងថ្ងៃឧបោសថហ្នឹងយកផ្កាទៅបូជាបច្ចេកដីហ្នឹងនាងកុលធីតាជីកូនហ្នឹងចាំផ្ទះក៏សម្លឹងទៅតាមបង្អួចហ្នឹងឃើញបច្ចេកដីពេលយកភ្លើងប្រងព្រាតឃើញខុសងលោកពះសិនបូជាប្រទីបចឹងទៅញ៉ាំចិត្តជ្រះថ្លាក៏កើតបិតិរហូតដល់កើតនៅបិតិក្នុងបណ្ដាបិតិ5យ៉ាងនោះគឺបិតិដែលមានកម្លាំងមានហ្នឹងផុសហ្មងដែតឡើងចឹងរាងកាយហ្នឹងគឺដែតហ្មងគឺផុសដែតទៅដល់ទីលានបច្ចេកដីមុនមកដែរទៅទៀតហ្នឹងគឺការញ៉ាំចិត្តជ្រះថ្លាដំបូងរហូតដល់កើតបិតិគឺគួរគឺរោបណ្ដារឿងខ្លាចខ្មោចគឺរោមដែរអាហ្នឹងផ្សេងហ្នឹងមិនមែនបិតិអាហ្នឹងគឺតោសាបងយ៉ាច់ឡំនៅខ្ញុំកើតបិតិឲ្យថាទឹកថ្លៃខ្មោចសោះណាThank you.
យទី4សោមនោឧបេក្ខាសោមនោះហ្នឹងគឺការរីករាយវិញសោមនោះដោយវេទនានេះគឺជាសុខវេទនាទៅហើយនឹងឧបេក្ខាដតពុទ្ធចៈកុគុចៈតោមនោះពុទ្ធចៈអីគេពុទ្ធចៈរួញរាអញ្ចឹងទៅក៏ពុជ្ជៈហ្នឹងគឺក្តៅក្រអាយតោមនោះក៏ជាតោមនោះមួយហើយអត់សុខមិនមានការកើតឡើងបន្ទុះទី5នោះអេកកតានេះគឺដតកាមឆន្ទៈវិញអេកកតាចិត្តនេះគឺអង្គឈានណាមានវិតកាចារៈបៃតេសំណោះពេខាអេកកតាអង្គធោនៃអង្គឈានវិតកៈបានដល់វិតកៈចេតសិកនៅក្នុងកាមចិត្ត44និងបឋមឈានចិត្ត11រួម55 55គឺដោយវិតកៈចេតសិកដែលនៅក្នុងកាមចិត្តតែពិតវិតកៈយើងយកតែមួយទេប៉ុន្តែគាត់ថាការរួមជាមួយនឹងចិត្តបាននៅក្នុងកាមចិត្តហ្នឹង54និងបឋមឈានចិត្ត51អញ្ចឹងយើងរួមទៅបាន55ហើយពយលនេះខាងក្រោមមានពយលទៀតឯខ្លះណាចាំស្មារតីយល់ខាងក្រោមវិចារៈបានដល់វិចារៈចេតសិកនៅក្នុងកាមចិត្ត44និងបឋមឈានចិត្ត11ទុតិយឈានចិត្ត11រួម65 1
បីបៃតៈបានដល់បៃតៈចេតសិកនៅក្នុងកាមសោមនោនេះគឺបៃតៈកើតបានជាមួយនឹងសោមនោណាកាមសោមនោ18លោភៈមូលិក74ណាលោភៈមូលិក74នេះគេយើងយកសោមនោមហាកុសល4មហាវិបាក4មហាកិរិយា4ក៏យកផ្នែកសោមនោដែរសោមនោសន្តិតនៈ71ហសតបត71បឋមជានិ71ទុតិយជានិ71តតិយជានិ71រួមទាំងអស់51នឹងគឺជាសោមនោហើយណាហើយមាននឹងបៃតិចេតសិកហ្នឹងឯងការរួមមកខ្លាំងក្នុងហ្នឹងបានសោមនោបានដល់សោមនោសវេទនីនៅក្នុងសោមនោសហកតចិត្តហុកសពីក្នុងនោះមានលោភៈមូលចិត្ត4ហេតុកចិត្ត2កាមវចរៈសោបញ្ញាចិត្ត12បឋមចិន្នចិត្ត11ទុតិយចិន្នចិត្ត11តតិយចិន្នចិត្ត11ចតុតិយចិន្នចិត្ត11នេះជាសោមនោដល់តោមនោបានដល់តោមនោសវេទនាក្នុងតោសមុទ្ទចិត្ត2តែពិតលោភៈយើងគិតទៅគឺចិត្តច្រើនដួងបំបំ៣ដួងប៉ុន្តែឧបេខាបានដល់ឧបេខាវេទនីនៅក្នុងឧបេខាសហគតចិត្ត47អកុសលចិត្ត6ហេតុកចិត្ត6វិឧបេខាទ្វិបញ្ញវិញ្ញាណ8កាមវចរៈសោកណៈឧបេខា16ហើយ12រូបវចរៈបញ្ញមជ្ឈិន3អរូបវចរៈឈាន12នឹងលោកតតចិត្ត5 3នេះជាឧបេខាពួកអីយើងមើលអកុសលចិត្ត6នឹងដែលជាឧបេខាយើងរាប់អកុសលចិត្ត12នេះយើងយកក្នុងលោភៈមូលចិត្តដែលជាឧបេខានឹង4ហើយ12ទៀតហ្នឹងយើងយកនៅក្នុងអីគេមោហៈមូលចិត្ត
2ដូនឹងគឺជាឧបេខាអត់មានសោមណោះឬក៏តោមណោះអីទេចឹងបានអកុសលចិត្តនឹងបាន6ហេតុកចិត្ត6ដែរជាឧបេខាហើយយើងវាឧបេខាទ្វិបញ្ញវិញ្ញាណហ្នឹងណាយើងវាចេញ3ហ្នឹងហើយកាមាវចរៈសោតនៅឧបេខាពុំ12នេះយើងយកនៅក្នុងមហាកុសលចិត្ត8ទៀតយកតែ4ទេព្រោះចិត្តណាដែលជាឧបេខាហើយមហាវិបាកក៏4អកិលយាក៏4ទាំងរួមទៅ12ហើយរូបវចរៈបញ្ញមជានឹង3នេះយើងយករូបវចរៈកុសល1វិបាក1និងកិលយា1ទៅអរូបវចរៈឈាន12និងលោកុត្តរៈ78ណានេះជាឧបេក្ខាទី7អេកកតាបានដល់អេកកតាចេតសិកនៅក្នុងចិត្តមែនចិត្ត79ឬ111វាទ្វិបញ្ញាវិញ្ញាណ10ព្រោះក្នុងទ្វិបញ្ញាវិញ្ញាណ10នឹងអត់មានអេកកតាចេតសិកទៅការរួមក្នុងនឹងទេជាបានយើងទៅវាតែមានចិត្តតែ79ឬក៏101ជាញោមអានតព្រោះអានទីនេះមកឲ្យចាំស្មារតីយល់មិនមានរៀនបានទៅញោមណែអានក៏បានyou
ិឆាជាអធិប្បាយពីអង្គមគ8អា12ដែលយើងធ្លាប់តែឮមកអរិយមគ្គអរិយមគ្គយើងដឹងថាឬក៏អដ្ឋង្គិកមគ្គទាំង8តែពេលនេះគឺអង្គមគ12វិញព្រោះឲ្យយើងរាប់បញ្ចូលទាំងមិច្ឆាមិច្ឆាទិដ្ឋិមិច្ឆាសង្កប្បៈមិច្ឆាវាយាមៈនិងមិច្ឆាសមាធិយើងរាប់ចូល4ទៀតទៅបានបានអង្គមគ្គ14 12ឈ្មោះថាមគ្គព្រោះធ្វើឲ្យសត្វបែរតម្រង់ទៅសុគតិទុគតិនិងព្រះនិព្វានមគ្គមគ្គហ្នឹងគឺជាផ្លូវតែតែទៅទៅទៅណាគឺទៅសុគតិក៏មានទៅទុគតិក៏មាននិងនិព្វានតែប៉ិននិព្វានហ្នឹងគឺអត់មានទៅទៅទេអត់មានទៅទៅដូចជាថាសុគតិហ្នឹងគឺតែសន្តិជុតិឯងយើងទៅកាន់សុគតិហ្នឹងបដិសន្តិក្នុងកំណើតល្អហើយទុគតិហ្នឹងក៏បដិសន្តិក្នុងកំណើតបានតែពីនេះអត់មានដំណើរដែលទៅទៅបដិសន្ធិអីទៀតទេដូចបទីបដែលត្រូវខ្យល់បក់កំពុងតែឆេះហើយក៏រលត់ទៅហើយពលឺនឹងក៏មិនអាចទៅណាទេព្រោះពលឺនឹងវារលត់បាត់ទៅហើយសួរថាវារលត់នឹងឲ្យទៅណាទៀតអត់ទៅណាទេយើងរកអត់ឃើញទេពលឺនឹងហើយអ្នកខ្លះសួរថានៅពីនចឹងដែរអ្នកដែលបាននិព្វានជុតិហើយទៅដល់និព្វាននឹងឋាននិព្វានហ្នឹងណាពោពពាក្យថាឋាននិព្វានហ្នឹងនៅខាងណានៅខាងណាដល់ទឹកមកពីពោដូចជាថាពលឺបទីបកំពុងតែឆេះហើយវាទៅលត់ទៅហើយសັບតែយើងសួរថាអាពលឺហ្នឹងវាទៅលត់អំបីហ្នឹងវាទៅណាវាហើយគេមិនដែលសួរចឹងពោយើងដឹងហើយថាវាទៅលត់ទៅហើយអង្គជាផ្លូវនៃមគ្គទាំងនោះឬអង្គនៃអដ្ឋង្គិកមគ្គឈ្មោះថាមគ្គង្គៈអង្គនៃមគ្គអង្គនៃមគ្គធម្មជាតិឈ្មោះថាសមាទិដ្ឋិព្រោះអដ្ឋាឃើញដោយប្របីគឺមិនវិបរិទ្ធសមាទិដ្ឋិគឺមិនវិបរិទ្ធឃើញដល់ប្របីឃើញដល់ល្អមកហ្នឹងគឺមិនពីប្រតិទិនប្រែមកតែប្រែព្រោះអីសមាទិដ្ឋិការឃើញដល់ប្របីហ្នឹងគឺឃើញដោយបញ្ញាចក្ខុនឹងកើតឡើងដែលកើតនៅសមាទិដ្ឋិឯកមើលឃ្លីបវីដេអូពីម្សិលមិញឃើញនៅ
ឥណ្ឌានៅប្រទេសកុងគីដែលមានមនុស្សស្លាប់ពោពាសអ្នកស្លាប់ដោយគិតថាដែលស្លាប់នៅសថាគារហ្នឹងឯងទម្លាក់ធ្លាក់ចូលមកតដីគង់គេអីចឹងបានទៅកាន់ស្ថានសួគ៌ហ្នឹងព្រោះអីព្រោះហេតុដែលមាននៅខាងដើមទូមិឆាតតិហ្នឹងឯងមិឆាតតិហើយមិឆាតតិហ្នឹងមិនមែនមានតែក្នុងសាសនាផ្សេងទេព្រោះសម្បីតែយើងជាអ្នកកាន់នៅពុទ្ធសាសនាហ្នឹងគឺមានគ្រប់គ្នាពួកមិឆាតទិដ្ឋិហ្នឹងមិនទៅជាសាសឬក៏សាសនាណាឬក៏សាសនាណាទេគ្រាន់តែយើងកើតមកពុបយើងមានយកទូមិឆាតទិដ្ឋិហ្នឹងមកតាមឲ្យព្រោះតែមានមិឆាតទិដ្ឋិមានទូមោហៈហ្នឹងឯងទៅកើតមកហើយចិត្តយល់ឃើញខុសចុះហើយចឹងបានសម្អាតទិដ្ឋិហ្នឹងវាពិបាកកើតណាតែអាចកើតបានហ្នឹងតើបុគ្គលហ្នឹងខំសិក្សាព្យាយាមបាត់អីចឹងទៅអាចកើតនៅសម្អាតទិដ្ឋិហ្នឹងមានតែជនទាំងឡាយមិនមែនរលឹកដែរប្រភេទដែរធម្មជាតិហ្នឹងប្រហែលធម្មជាតិហ្នឹងទៅឈ្មោះថាសម្អាតសតិសម្អាតសតិហ្នឹងគឺការរលឹកវិញរលឹកត្រូវរលឹកដែរប្រភេទហ្នឹងហើយសភាវៈឈ្មោះថាសមាធិព្រោះអត្ថថាជាហេតុតាំងមមនៃចិត្តសមាធិនេះគឺការតាំងមមដោយប្របីនិងដោយស្មៅជានិច្ចបានដល់អេកកតា5ដោយណៃនៃឈានមានបញ្ញមឈានជាដើមក្នុងបញ្ញមឈានហ្នឹងគឺមានអេកកតានេះជាអង្គឈានអង្គទីហើយសមាធិការតាំងចិត្តមមតាំងមមហ្មងណាដោយប្របីជាបានអ្នកសមាធិហ្នឹងគឺចិត្តហ្នឹងធ្ងន់ណាស់ព្រោះចិត្តហ្នឹងនឹងមកតាំងមកមកអត់ញាប់ញ័រដូចជាភ្នំព្រះសម័យដែលអត់ញាប់ញ័រជាមួយនឹងខ្ជុះលៀងខ្យល់ឯណាអត់ហើយយើងគាត់តែថាហ្វឹកហាត់ចិត្តព្រោះសមាធិហ្វឹកតាមដានខ្យល់ចេញចូលទូសតិហ្នឹងរលឹកដឹងអញ្ចឹងទៅលោកហាត់ចិត្តព្រោះចិត្តហ្នឹងវាដូចស្វាណាលោកពូដូចជាស្វាយ៉ាងយើងមើលសត្វស្វាណានៅមិនដឹងតែព្រោះតិចហក់ទៅនេះតិចហក់ទៅនោះហ្នឹងចិត្តយើងញាប់ញ័រតិចត្រេះតែរឿងតិចតែរឿងអត់ស្ងប់ចិត្តមិឆាតទេមិឆាសង្កបមិឆាវាយាមមិឆាសមាធិនេះឈ្មោះថាមេកៀងកៀគឺជាផ្លូវនៃទុគតិវិញ4ហ្នឹងណាមិឆាតទេមិឆាសង្កបៈមិឆាវាយាមមិឆាសមាធិហ្នឹងគឺប្រកបជាទៅកាន់អបាយហើយកាលណាតែមានពួកធម៌ហ្នឹងជាហេតុជាងមិនអាចទៅកាន់សុគតិបានទេដែលទៅកាន់សុគតិបានហ្នឹងគឺអថង្គិកមគ្គ8មានសមណតិដ្ឋិជាដើមទេដោយយើងវាពួកមគ្គ4នេះចេញក្នុងមណ្ឌលអង្គមគ្គ12ហ្នឹងអង្គធម៌ក្នុងមគ្គគ12សមណតិដ្ឋិគឺបញ្ញាចេតសិកនៅក្នុងញាណសម្បយុត្តចិត្ត
47ឬក៏79វាអសោភណៈចិត្ត30និងសោភណៈវិញ្ញាណសោភណៈញាណឧបយុត្តចិត្ត12ហើយសមាធិថេនកើតនៅកណ្ដាលទីតួបញ្ញាចិត្តសំងៃអង្គធម៌ហើយក្នុងញាណសមយុត្តមហាកុសលយើងយកតែ4ទៅចិត្តណាដែលជាញាណសមយុត្តដងទីប្រមាណក្នុងមហាកុសល8ហ្នឹងមានញាណសមយុត្តខ្លះចាំមែនបងជាក្នុងញាណសម្បយុត្តដូចទី1ទី2ទី5ទី6ដល់មហាវិបាកក៏ដូចគ្នានិងមហាកិរិយាក៏ដូចគ្នាហើយដល់ពេលរូបវចរៈចិត្ត15ហ្នឹងគឺជាញាណរបស់ញាណសម្បយុត្តទាំងអស់អត់មានញាណរបស់ប្រយុទ្ធទេជាង12ហើយនឹង15សោភណៈញាណវុបយុត12ញាណវុបយុត12ហ្នឹងយើងយកមហាកុសល4មហាកិរិយា4មហាវិបាក4 12យើងរាប់ឲ្យគ្រប់30សិនណាពួកគាត់នេះកាលនេះលោកពោតែអសោប៉ុណ្ណាដល់ក្នុងអរូបជាតិក៏ជាលោកពោជាសម្បយុត្តដែរវាអត់មានញាណរូបយុត្តទេប៉ុន្តែសន្តិមិនតែហេតុ3ហ្នឹងគាត់តែថាមហាកុសលមានចំណែកញាណសម្បយុត្តញាណរូបយុត្តដល់រូបាវចរៈចិត្ត15ហ្នឹងក៏អត់មានចំណែកទេហើយនៅអរូបាវចរៈចិត្តហ្នឹងក៏រឹតតែអត់មានចំណែកគឺជាញាណសម្បយុត្តទាំងអស់ហើយវាមានបញ្ញាហ្នឹងបញ្ញាចិត្តសត្វគឺអមោហៈហ្នឹងឯងឃើញអង្គធម៌បើតែដេកនៅក្នុងហ្នឹងអត់មានចំណែកថាញាណសម្បយុត្តតាំងឯងក្នុងអរូបាវចរៈចិត្តដូចជាអាកាសានញ្ចាយតនៈកុសលចិត្តតាំងវិញ្ញាណញ្ចាយសនៈកុសលចិត្តតាំងអាកញ្ចញ្ញាយតនៈកុសលចិត្តតាំងនៃវសញ្ញានិសញ្ញាយតនៈកុសលចិត្តតាំងអត់មានញាណសម្បយុត្តណាសមាសង្កប្បៈគឺវិតកចេតសិកនៅក្នុងកាមវចរៈសោភណៈចិត្ត24និងបឋមចេតនៈចិត្ត11អានេះគឺសមាសង្កប្បៈការត្រូវការពិចារណាត្រូវនឹងទៅ
បើជាវិតកៈចិត្តសឹកនឹងឯងអង្គធោសមាវិចាការនិយាយស្ដីត្រូវនិយាយស្ដីយ៉ាងម៉េចនិយាយស្ដីប្រកបដោយធម៌ប្រកបដោយមេត្តានិយាយទៅសប្បាយប្រយោជន៍អញ្ចឹងណាអត់និយាយបបាច់បោចពាក្យនោះទោះកោតបោះបោកគួយគ្រោះរីអត់ប្រយោជន៍សំផបលាបអីហ្នឹងគឺនិយាយមានប្រយោជន៍ដូចជានិយាយធម៌អានិយាយក្រើនដឹកគ្នាដាស់តឿនគ្នាអញ្ចឹងទៅគឺក៏ប្រើមាត់ហ្នឹងអានមេរៀនអានបិតកអានសិភើធោអាយផ្សេងផ្សេងសម្រាប់វាចាឯបានដល់មហាកុសលចិត្ត8ព្រោះអីយើងគិតមើលគាត់តែការដែលយើងនិយាយត្រូវព្រោះយើងនិយាយល្អនិយាយឲ្យសម្រាប់ប្រយោជន៍ដល់អ្នកដទៃហ្នឹងគឺការកុសលឯខំនេះជាបត់ហ្នឹងឯងបើតែយើងមិននិយាយញុះញង់ទៅបោះបោដាក់អ្នកដតីនិយាយពាក្យដាក់សទោសដាក់អ្នកដតីអញ្ចឹងក៏យើងវាចាបានយើងនិយាយតែពាក្យណាជាសម្រាប់វាចាហ្នឹងតែនេះគឺមហាកុសលហ្នឹងជាតួមហាកុសលលោកគាត់ទៅដាក់ចិត្ត40ព្រះអរិយបុគ្គលឯងឡាយស្ណាក់ថ្នាក់សោតាទៅលោកអត់មានទៅនិយាយមោសានិយាយពាក្យតកោះបោះបោអីដូចពួកយើងជាពធុជនណាពួកយើងពធុជននៅមានអីពាក្យរយរីអត្តញ្ញោច្រើនពាក្យខ្លះហ្នឹងនិយាយទៅនិយាយមកដាច់មោសាហ្នឹងបាត់បាត់ខ្លួនមកទី4សម្មាកម្មន្តៈគឺសម្មាកម្មន្តៈចិត្តសត្វនេះនៅក្នុងមហាកុសល8ក៏គាត់ត្រាក់ចិត្ត40ដូចគ្នាទី5សម្មាអាជីវៈគឺសម្មាអាជីវៈចិត្តសត្វនៅក្នុងមហាកុសលចិត្ត8លោកគាត់ត្រាក់ចិត្ត40អូប្លែកសម្មាកម្មន្តៈហ្នឹងគឺការប្រកបការងារត្រូវណាធ្វើការងារហ្នឹងគឺប្រសច្ចៈតោសទៅដោយសុចរិតអត់ដោយទុច្ចរិតទៅឈោបោកអ្នកដតីទៅនេះដល់សម្មាអាជីវៈហ្នឹងគឺចិញ្ចឹមជីវិតត្រូវវិញមកចិញ្ចឹមជីវិតតាមបន្ទោធោដូចអ្នកបួសចិញ្ចឹមជីវិតហ្នឹងដោយថ្មងជើងបន្តទៅគោចរបិណ្ឌបាតាមស្រុកភូមិអញ្ចឹងគឺជាសម្មាអាជីវៈរបស់លោកហើយអត់មានបុះមកហើយធ្វើមុខបរប្រកបជីវកម្មការជាក្រុមហ៊ុនជា business ធ្វើស្រែចម្ការធ្វើស្រូវអីចិញ្ចឹមជីវិតខ្លួនឯងអញ្ចឹងដោយកង្វះហ្នឹងគឺអត់ទេតែសម្មាអាជីវៈហ្នឹងគឺគោចរបិណ្ឌបាតហ្នឹងមកជាងយើងមើលក្នុងនៃព្រះសម្មាសម្ពុទ្ធទាំងឡាយគឺគ្រប់ព្រះអង្គឬព្រះអង្គតែនៅនិមន្តទៅបិណ្ឌបាតគឺជាទំនៀមមកពុទ្ធគ្រប់ព្រះអង្គការចិញ្ចឹមជីវិតរបស់លោកនេះគឺដោយការបិណ្ឌបាតយើងសពថ្ងៃនេះទោះជាថាទីកន្លែងខ្លះអត់មាននិមន្តទៅបិណ្ឌបាតក៏ញាតិញោមនៅតែឧបត្ថម្ភយកចង្ហាន់ទៅប្រគេនលោកក៏លោកអាចឆាន់បានមកចូលទ្រង់ក៏ជាសម្មាជីវៈវាលែងទេថាលោកទៅដើរសុំពីគេមកឬក៏
ទៅចុះបញ្ចូលយើងទៅធ្វើខ្លួនឯងទៅកាប់ដីទៅជួរស់ទៅចេញកម្លាំងទៅធ្វើការរងចាក់គេងឯងបានកាក់ខែមកអីចឹងជីវិតអានេះគឺមិនមែនទេមិនសម្រាប់ជីវិតសម្រាប់អ្នកបួសហើយដល់ពេលយើងក៏ហោះសម្រាប់ជីវិតរបស់យើងចឹងជីវិតរបស់យើងនេះគឺដោយសុចរិតចឹងតែប្រាសចាកការបៀតបៀនការកាប់សម្លាប់ការលួចអ្នកដតីចឹងទុះសារាយជាមួយនឹងទុះសិលដេចសិលអីអត់ទេឆាយតែយើងស្ដែងចឹងជីវិតនឹងត្រឹមត្រូវអត់បានទុះសម្លាប់យកអីយកសាច់នឹងមកចឹងជីវិតទេហើយយើងម្នាក់ម្នាក់នឹងបបាដែរព្រោះអានេះគឺកិច្ចបបាកិច្ចពីដើមមកនោះគឺយើងធ្លាប់មិនថាឥឡូវនេះយើងដឹងក៏យើងអាចវាបានកាន់តែល្អនឹងជាការសម្រាប់ចិត្តយើងត្រីនឹងមិនដឹងមហិមានទេត្រីខ្ចងក្តាមអីរបស់តិចតួចនឹងសម្រាប់ដើម្បីចិញ្ចឹមជីវិតនឹងកាលណាដែលយើងវាបានវាជាមហាកុសលទៅគាត់រាជិតទី6សមាវិយេមគឺវិរិយចិត្តសឹកនៅក្នុងសោកនិត91សមាសតិគឺសតិចិត្តសឹកនៅក្នុងសោកនិត91សមាសតិនេះគឺការរំលឹកត្រូវហើយសមាសមាធិឯកកតាចិត្តសឹកនៅក្នុងសោកនិត91ដែរតែការរួមនៅក្នុងយោតែថាឯកកតាចិត្តឯកកតាចិត្តសឹកដែលការរួមជាមួយនឹងចិត្តដែលនៅក្នុងសោភណចិត្តបាន91ដងនេះគឺយើងបានសិក្សាក្នុងបទឆែកទី2ចិត្តដែលការរួមជាមួយចិត្តសឹកចិត្តសឹកការរួមជាមួយចិត្តក៏យើងបានសិក្សាហើយក៏ណាឲ្យចាំទាំងអស់នោះគឺមិនអាចចាំបានទេតែយើងអាចរំលឹកបានចុះឡើងចុះឡើងជាងនោះកុំចោលមេរៀនយើងដែលរៀនហើយហ្នឹងពេលខ្លះយើងរៀនហើយចោលរៀនហើយចោលផ្លេចមេរៀនចាស់ក៏ផ្លេចមេរៀនថ្មីក៏ចាំអត់បានតែអត់បញ្ហាសំខាន់យើងស្ដាប់យោបនិស័យសិនថារៀនពេលនឹងអត់ចេះពេលក្រោយនៅតែរៀនទៀតបើរៀនពេលនេះចេះហើយកាន់តែល្អមកសោះខាតពេលការរៀនហ្នឹងគឺមិនមែនរួចផុតចាក់ទុកព្រោះត្រឹមតែការរៀននេះទេព្រោះការរៀនហ្នឹងគឺជាការផ្ទៀងផ្ទាត់នៅផ្លូវដែលយើងត្រូវបដិបត្តិហ្នឹងតែសំខាន់បំផុតគឺយើងត្រូវឈានទៅដល់ការបដិបត្តិកាលណាដែលយើងរៀនហើយអត់បដិបត្តិដូចទៅទេហ្នឹងឯងដូចប្រទេសដែរតែទូទងបៃតងពេលក្រោយមកលោកអត់បានសំដែងធោពោធោតាមបតីបៃតងអីហ្នឹងលោកនិយាយដោយអំណាចលៀបសការៈនឹងជាប់ក្នុងលៀបហ្នឹងទៅក៏ពេលខ្លះធោដែលព្រះអង្គសំដែងថាព្រះអង្គមិនបានសំដែងកន្លែងណាព្រះអង្គ
មិនបានសម្ដែងថាព្រះអង្គសម្ដែងយើងទៅហើយបកសត្វសម័យហ្នឹងគឺជ្រះថ្លាមួយលោកច្រើននេះចេះតែបូជាគ្រឿងសក្ការៈអីផ្សេងផ្សេងដល់លោកអីលោកតែម្នាក់លៀបហ្នឹងវាគ្រប់សង្កត់ជាងចេះតែពោធោអីតបាតណាតបាតណៃទៅហើយខ្លួនឯងទួតុង3ដកចាំអស់ហ្មង3ដកទួតុងប៉ុន្តែអត់បានពោតាមធោវិន័យហ្នឹងទីបាត់តលតែពេលសុគតតែមិនធ្លាក់ទៅកណ្ដាលបាយហ្មងទៅឆេះក្នុងនរកងើបពីនរកនឹងមកកើតជាត្រីមាត់ស្អុយទៀតប៉ុន្តែត្រីហ្នឹងគឺពណ៌មាសស្អាតហ្នឹងតែអំណាចការទួតុងសម្បត្តិការសាវៈអីបរិជាហ្នឹងគឺឃើញត្រីក៏ស្អាតទាំងស្រឡាញ់ក៏ប្រើអាមាត់នឹងឲ្យចាប់មកអញ្ចឹងក្នុងព្រះជាវាំងទៅពេលមកអញ្ចឹងមិនឯងគ្រាន់តែត្រីនឹងហាមាត់នឹងគឺស្អុយពេញមកនគរមាត់នឹងស្អុយឲ្យតោសអាតោសស្រាបំផុតដែលដែលងើបពីនរកមកតោសមួយអង្កាច់ពុទ្ធិកាហើយណាព្រះអង្គអត់បានសំដែងថាព្រះអង្គសំដែងហើយកន្លែងណាព្រះអង្គសំដែងថាអត់បានសំដែងណាបន្តប៉ុណ្្នឹងញ៉ាំមាត់ស្អុយយើងរងយើងអីបើពីកុសបោះបោអីពីញុះញងឲ្យគេបែកបាក់គ្នាឲ្យគេបែកបាក់សាមគ្គីនៅជាមួយគ្នាអត់សុខអីចឹងនិយាយកុហកឯនេះសត្វតែហេតុហ្នឹងសត្វតែហេតុនេះប្រែតខ្លះហ្នឹងមាត់ប៉ុនមជុលវត្តោតោហ្នឹងព្រោះការញុះញងឲ្យគេបែកបាក់គ្នាការជាប្រែតមាត់ប៉ុនមជុលហ្នឹងទៅយើងឃើញតោះហើយតែយើងអាចវាចាក់នឹងបានទី9មិឆាទិដ្ឋិគឺទិដ្ឋិចេតសិកនៅក្នុងទិដ្ឋិកតៈសមយុទ្ធចិត្ត4ហើយតបមិឆាសង្កបៈគឺវិតកចេតសិកនៅក្នុងអកុសលចិត្ត12នេះគឺការទេសទេសខុសវិញទី1មិច្ឆាវិរិយៈគឺវិរិយៈចេតសិកនៅក្នុងអកុសលចិត្ត12វិរិយៈនេះគឺការព្យាយាមវិញប៉ុន្តែព្យាយាមក្នុងរឿងខុសទៅការទៅអកុសលទៅជាព្យាយាមទៅលួចគេព្យាយាមតាំងពីដើរទៅតាំងពីធ្វើម៉េចគុំឲ្យគេដឹងកុំឲ្យគេឃើញកុំឲ្យគេតន់ចឹងណាព្យាយាមដោយកាយហ្នឹងគណៈពេលហ្នឹងវាជាអកុសលចិត្តអីផងអីផងខ្លាយផងខ្លាយគេចាប់បាននៅព្យាយាមព្យាយាមពេលខ្លាំងទៅកណ្ដាលយកអត់ដេកឯងក្រោកឡើងព្យាយាមដាក់រោលួយឆក់ប្លន់គេហើយនឹងលើតួយ៉ាងមកចាហើយដល់ពេលមួយទៀតព្យាយាមត្រូវសមាវាយាមនឹងព្យាយាមរៀនព្យាយាមងុយដេកមិនក៏នៅតែរៀនចឹងហ្នឹងគឺជាសម្មាវាយាមៈវិញព្យាយាមអគុយរៀនព្យាយាមស្ដាប់ទៀងផ្ទាត់ព្យាយាមរហូតនៅអត់លះបង់ការរៀនអត់លះបង់ការសិក្សាការបរិបត្តិអីហ្នឹងក៏សត្វតាជាសម្មាវាយាមៈរបស់យើងទី12មិច្ឆាសមាធិគឺអេកតតាចេតសិកនៅក្នុងអកុសលចិត្ត10ដល់យើងវាអូនថាចិត្តគមគង្គៈ12នោះពោដោយអង្គធម៌មាន9គឺ1បញ្ញា2វិតកៈ3សមាវិចារ4សមាកម្មន្ត5សមាអាជីវៈ6វិរិយៈ7សតិ
8 អេកកតា9តថៈគឺអង្គមគ្គ12នឹងឯងតែយើងពោតែអង្គធមមានតែ9ឯងបញ្ញាចេតសិកបញ្ញានឹងគឺអីគេបញ្ញាកើតឡើងនឹងគឺបញ្ហានៅមោហៈវិតកាកាតេរេសមាវិចាវិចាត្រូវសមាកមន្តៈប្រកបការងារត្រូវសមាជីវៈការចិញ្ចឹមជីវិតតាមរងធូរជឹងត្រូវត្រឹមត្រូវទី6វិរិយាព្យាយាមត្រូវនេះសតិការលឹកអេកកតាមានភាពតែមួយអេកកតាចិត្តនេះតថេនឹងការយល់យល់ទៅយល់ខុសហ្នឹងហ្មែនសម្មាតថេណាតថេគឺនេះគឺសម្ដៅដល់មិច្ឆាតថេក្នុងមគ្គ9នេះតថេជាអកុសលតែម្យ៉ាងណាតែអកតែម្យ៉ាងជាក្នុងអង្គមគ្គ12កាលណាដែលយើងពោតែអង្គធូមាន9ទេហើយ9ហ្នឹងគឺអាក្បក់មានតែមួយគឺតថេចេតសិកហ្នឹងឯដនសល8ហ្នឹងគឺជាអង្គមគ្គដែលល្អជាកុសលដូចជាបញ្ញាវិតិ3សតិជាកុសលនិងអព្យាកតិចំណែកវិតកវិរិយៈអេកតាជាកុសលអកុសលនិងអព្យាកតិនឹងក្នុងអន្ទ្រី2វិតកសាដូចជានៅក្នុងលោកពោបញ្ញាវិរតិ3វិរតិ3ទាំងអីហ៎សម្មាវាចាសម្មាកម្មន្តអូតើពោះមកណានេះធ្លាប់រៀនហើយណានឹងឆ្លៃដូចអ្នករៀនហើយមកកាលណាដែលយើងឮពាក្យថាវិរតិគឺសំដៅដល់ធោ3នេះសមាវិចាសមាកម្មន្តសមាអាជីវៈជុំវិរតិចិត្តសឹក3ហ្នឹងគឺមិនអាចកិច្ចចេញពីគ្នាបានទេព្រោះកាលណាកើតឡើងឬវាកើតឡើងជាមួយគ្នាអញ្ចឹងទៅយ៉ាងថាវិរតិចិត្តសឹក3វិរតិ3ហ្នឹងបើតែនៅក្នុងលោកកតរៈចិត្តគឺវិរតិហ្នឹងអត់មានអីព្រោះលោកកតរៈចិត្តអត់មានតួនាទីដើរតួវាចាអកុសលអីទៀតទេដូចលើកមកអំបីណាព្រះអរិយបុគ្គលតាប់ចាប់តាំងពីសោតតែឡើងទៅលោកអត់មានទៅការវានៅអកុសលកម្មបត់10ឬក៏អកុសលណាដែលជាហេតុនាំឲ្យទុសសិលដាច់សិលលោកអត់មានទេព្រោះអីចេតនាដែលថាឲ្យញ៉ាំង
ញ៉ាំងនៅកាយញ៉ាំងនៅវាចាឬក៏ចិត្តហ្នឹងឲ្យប្រព្រឹត្តទៅក្នុងរឿងអកុសលអីហ្នឹងអត់មានទៀតអញ្ចឹងមិនចាំបាច់មានវាតតិតើតួនាទីវាឯងវាពួកអកុសលហ្នឹងឯងតែបទុជនយើងនៅមានណាទីបែបមហាកុសលក៏មានដែរសម្មាវាចាសម្មាកម្មន្តសម្មាជីវិតដោយថានៅក្នុងប្រទេសមួយដែលមានអត់មានអង្គទុជនអីចឹងមិនចាំបាច់មានច្បាប់ដាក់ឬក៏ទៅពិន័យទោសអីមិនអីតើតែមានបុគ្គលហ្នឹងក៏ធ្វើខុសច្បាប់មួយហើយបានទៅមានទោសហ្នឹងទៅហើយព្រះរាជបុគ្គលហ្នឹងហើយក៏ចឹងដែរលោកអត់មានកិច្ចឯណាដែលថាទៅធ្វើកុសលឬក៏ញាងចិត្តឲ្យកើតអកុសលរហូតដល់ដាច់ការមកបាត់អីទៀតអត់មានទេជាបាត់អត់ត្រូវមានវិរតិក្នុងហ្នឹងសន្តិហ្នឹងចឹងជាកុសលអព្យាកតៈហ្នឹងអព្យាកតៈហ្នឹងដូចនិយាយមកណាយើងចំណែកទាំងវិបាកហើយនឹងកិរិយាជាអព្យាកតៈធម៌ចំណែកវិតកវិរិយៈឯកកតាជាកុសលអកុសលនិងអព្យាកតៈនោះឯងគឺបានទាំងកុសលផងកុសលផងអព្យាកតៈផងហើយប្រវិតកកាទេរេសពួកពេលខ្លះទេរេសរឿងអាក្រក់ណាណាជាអកុសលទៅឬទេរេសរឿងល្អជាកុសលក៏មានហើយវិរិយៈហ្នឹងក៏ចឹងដែរព្យាយាមត្រូវព្យាយាមសិក្សាធម៌ព្យាយាមធ្វើកុសលព្យាយាមធ្វើសេចក្តីល្អធ្វើទានហ្នឹងគឺជាកុសលហើយតែបើថាព្យាយាមទៅលួចទៅប្លន់គេហ្នឹងអាហ្នឹងគឺជាអកុសលវិញព្យាយាមដែរប៉ុន្តែព្យាយាមក្នុងរឿងខុសនឹងអព្យាកតៈជាយើងក៏ចប់ទៅនៅក្នុងអង្គមគ្គ12តែបើយើងនិយាយដល់អថង្គិកមគ្គហ្នឹងគឺមានតែ8ហ្នឹងនេះក៏អរិយមគ្គហ្នឹងក៏8ដែរទីនេះយើងថែមតែមិច្ឆាទិដ្ឋិមិច្ឆាសង្កប្បៈមិច្ឆាវិយាមគ្គមិច្ឆាសតិមកវាទៅជាអង្គធោអង្គមគ្គអង្គមគ្គហ្នឹង12មគ្គង្គៈអានេះយើងដោយមានសិនហើយសម្រាប់ក្រោយយើងតពីអធិប្បាយពី N3 N3 22ហើយថ្ងៃនេះយើងមានប្រមាណប៉ុណ្ណឹងមានអីសួរបន្ថែមទេនេះជាងអត់មានយើងចេញតែម្ដងទុក្ខបត្តាចនិទុក្ខបញ្ញាបត្តាចនិភយេសោកបត្តាចនិសោកាហោទុសัพពេបិបាណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសម្បត្តិសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោសូមឲ្យជាសត្វបានសេចក្តីសោទៅអស់តាមពលីគ្រប់គ្នាជប់នេះសប្បាយទាំងអស់
Thank you.